តូចស្គាល់អាលើកទី1មកអាចបាញ់តង់ត្រង់ហ៎អានេះខ្លាំងស្គីនេះក្នុងហ្នឹងមេរីវាស្ប៉េសធំពេកយល់ថតថតហើយផុស YouTube លេងហើយនេះគេឲ្យដើរមើលទីតាំងយើអាយចៃណាយអូនេះនំតោម៉ែអូមកអើយម៉ែកំរងទីយ៉ាប់កាម៉ែម៉ែអើយមកមកយ៉ាប់ឈុតមកអើយអង្ការជួយមកចូលនេះនេះនេះបោមេមកមេអោសមុទ្រអាកោលកំរងអាប់ការយកក្លៃមកអាប់ដូរអូខេបាយរតាមខ្ញុំទៅឈុំតែខ្ញុំឈុំតែខ្ញុំណាមីគេដល់នឹងឡាយបាយបាយយ៉ាមែនទេវាមិនស្បាយមួយបាយណាយនេះណាយចុះឯម៉ាននំទៅដាក់ក្នុងព្រៃហើយថានៅចិត្តសាស្ត្រព្រឹងខើនេះចាំកោធំទៅណាបាទធំទៅតែកាន់ឥឡូវទីកាន់ឥឡូវតែពួកអាចដល់ពលិយចូលដំរីចុយណាតែលេងទៅអស់លេងក្នុងកន្លែងតែលេងតាមបានយកដល់យើងអាផាចូលខ្លួនដែរឲ្យចូលរកបង់ដែរមួយបង់អំណាចចូលអញដំណងទៅទៀតអញណ៎ណ៎ណ៎ទៅណ៎ណ៎សុបាយរងថ្ងៃមកដល់លេងរងថ្ងៃ